កម្មគឺកម្លាំងដែលចេញពីកលាបៈវិលគឺកម្លាំងសរុបកម្លាំងសរុបកលាបៈមួយដែលមានធាតុដីទឹកភ្លើងខ្យល់វិលចេញមកអានឹងកម្មសរុបដល់កម្មបង្កើតលោកីលោកីគឺសរុបដែរបើកម្មសរុបមិនចេញលោកីសរុបយល់អត់គិតឲ្យវាមានលំហោហេតុផលត្រូវគ្នាចង់ផងកម្មកើតចេញពីកលាបៈវិលកម្មនឹងគឺកម្មសរុបកម្មនឹងហើយដែលប្រពុតលោកសម្ដែងថានៅក្នុងលោកនេះគ្មានកម្លាំងអ្វីស្មើនឹងកម្មនឹងទេយល់ទេមិនកម្មអំពើទេគ្មានកម្លាំងអ្វីស្មើនឹងកម្មទេគឺកម្លាំងដែលចេញពីកលាបវលនោះអានោះគឺជាកម្មសរុបលោកីក៏វាចេញសរុបដែរព្រោះកម្មនឹងកម្មសរុបកម្លាំងសរុបដល់វាវិលចេញមកបង្កើតលោកីសរុបលោកីតាំងពីមនុស្សទេវតាប្រអិនប្រព្រំដេរឆាននរកប្រែទាំងអស់សរុបយល់ទេអញ្ចឹងអញ្ចឹងណែអញ្ចឹងហេតុផលកម្មជាហេតុលោកីជាផលយល់ទេគិតមើលឃើញទេកម្មជាហេតុហេតុខាងដើមហេតុដែលនាំឲ្យកើតនាំឲ្យកើតលោកីលោកីទាំងមូលអញ្ចឹងដំណើរហ្គេមគិតហេតុផលហ្នឹងវាគិតទៅកើតដោយសារអញ្ចឹងដោយសារកម្មជាហេតុលោកីជាផលយល់អត់អញ្ចឹងហើយបានមនុស្សលោកហ្នឹងត្រូវនិយាយមានហេតុផលជានិច្ចកាលព្រោះហ្គេមហ្នឹងហ្គេមគិតហេតុផលហ្គេមតកម្មវិជាហ្គេមគិតហេតុផលពីណាគេបង្កើតហ្គេមហ្នឹងឡើងគេគិតរួចហើយយល់ទេហ្គេមហ្នឹងអាចដំណើរការទៅបានមកពីកលាបៈហ្នឹងវិលមកចេញកម្លាំងចេញកម្មហើយវាបង្កើតលោកីសរុបអញ្ចឹងកម្មផលកម្មជាហេតុផលជាលោកីអញ្ចឹងរឿងតូចតាចទាំងអស់វាសិតតែកើតក្រោមកម្មផលកម្មផលកម្មជាហេតុផលអញ្ចឹងហេតុផលហេតុផលអ្នកណានិយាយទៅមានហេតុផលយល់ទេនិយាយគេនិយាយទៅវិញត្រូវចេះស្ដាប់ហេតុផលដល់ពេលអត្តាវាអត់ចេះស្ដាប់ហេតុផលទេរកតែប្រយោជន៍តើអត់បានប្រយោជន៍អញស្ដាប់ទេកុំនិយាយជាមួយអញវាថាវាចេះនោះតែតាមពិតវាភ្លើតាយល់ទេវាអត់ចេះគិតហេតុផលហ្គេមនេះគ្មានអត្តាទេគ្មានសត្វទេមានតែវិញ្ញាណជាខ្សែកម្លាំងទុកគិតហេតុផលហ្នឹងហ្គេមគិតហេតុផលយល់ទេយល់ពីហ្គេមគិតហេតុផលហ្នឹងដំណើរការទៅបានដោយសារតកម្មផលហ្នឹងកម្មជាហេតុអាកម្មគឺកលាបៈវិលមកចេញកម្មសរុបខ្លាំងណាស់ដល់ពេលខ្លាំងនោះមិនកើតលោកីសរុបដែរសរុបទាំងអស់ទាំងមនុស្សទាំងទេវតាទាំងបណ្ឌិតព្រមទាំងអស់ស្អីដែលកើតក្រោមកម្មទាំងអស់គឺលោកីលោកីកើតមកពីកម្មអញ្ចឹងកម្មជាហេតុអញ្ចឹងបានកម្មផលហ្នឹងកម្មផលដែលលោកសង់រាល់ថ្ងៃនោះពួកអ្នកស្លៀកស្បង់សពោដោយលោកសង់លខោនអញ្ចឹងណាគាត់ទេសនាថាកម្មផលហ្នឹងគឺថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបអត់ទេអញមិនភ្លឺឡើងវិញណាក
កម្មផលនឹងប្រែមកថាកម្មជាហេតុលោកិយផលយល់ទេដំណើរការគិតហេតុផលអាចគិតទៅបានអាចលេងទៅបានណាហ្គេមគិតហេតុផលអាចដំណើរការទៅបានណាព្រោះកម្មជាហេតុលោកិយផលលោកិយមានរឿងកបិកបុកតាំងពីហើយលួចគេព្រោះហឹងអីហើយជាពាក់លើគេហើយមិនសងព្រោះហឹងអីអាហេតុផលតូចតូចណាមកពីអាហេតុផលធំណាគឺកម្មបង្កើតលោកិយកម្មផលយល់ទេអញ្ចឹងអាហ្នឹងត្រូវគិតឲ្យបានបញ្ញាឲ្យយល់វិញ្ញាណដឹងតាមទ្វារទាំង5គឺលោកិយយល់ទេនេះដឹងតាមទ្វារទាំង5ជាលោកិយធាតុទាំងអស់តាមផ្នែកក៏ធាតុរូបក៏ធាតុសលែងក៏ធាតុក្លិនក៏ធាតុឲ្យទៅលោកិយជាធាតុយល់ទេមានន័យថាវិញ្ញាណបានដឹងជាធាតុវិញ្ញាណដឹងតាមទ្វារទាំង5ជាធាតុយល់ទេនៅបញ្ហាតែវិញ្ញាណប្រើទ្វារខួរនោះអត់ទាន់ដឹងជាកម្មផងតាំងក្រៅធាតុក្នុងធាតុមនោខួរមនោវិញ្ញាណធាតុងាប់ប្រោចហើយកាន់របស់មួយមិនពិតទ្វារទាំង5ពណ៌ត្រូវមិនពិតប៉ុន្តែទ្វារខួរដឹងថាមិនពិតទេត្រូវហើយអានេះវាអត់ពិតទេយល់ទេហើយកាន់អារបស់អត់ពិតទេប៉ុន្តែហើយដឹងក្នុងទ្វារខួរនឹងថាមិនពិតទេត្រូវហើយត្រូវហើយគិតមើលហ្គេមតកបើហើយកាន់របស់នោះមិនពិតហើយអញយល់ថាពិតត្រូវហើយហើយកាន់មាសខ្លាំងខ្លាយហើយអញយល់ថាពិតខោហើយខោហើយដំណើរការគិតហេតុផលគិតអត់ចេញទេយល់ទេវិញ្ញាណប្រើទ្វារទាំង5ដឹងជាធាតុតាមទ្វារណាក៏ធាតុដែរបញ្ហានៅតែខាងក្នុងវិញ្ញាណប្រើទ្វារខួរត្រូវដឹងជាកម្មបើដឹងជាធាតុដែរងាប់អាណាយល់ច្រឡំថាអាលោកិយនឹងជាធាតុលោកិយនឹងពិតគិតហេតុផលឡើងចេញយល់អត់អត់មានអ្នកជួយអ្នកក្បាលអ្នកសក់នឹងណាអត្តហេអត្តណោនេថោណាស្លាប់ឲ្យយល់ខ្លួនឯងយល់ទេយើងទាំងអស់គ្នាជាតួអង្គក្នុងហ្គេមហ្គេមនេះជាហ្គេមគិតហេតុផលដំណើរការគិតហេតុផលបានលុះត្រាតែវិញ្ញាណប្រើទ្វារទាំង5ដឹងលោកីជាធាតុហើយវិញ្ញាណប្រើទ្វារខួរគិតដឹងថាពិភពលោកនេះជាកម្មបានត្រូវដែលហៅថាដឹងគឺយល់អាងក្រៅទ្វារទាំង5ដែលហៅថាដឹងគឺពណ៌ត្រូវវិញ្ញាណពណ៌ត្រូវតាមភ្នែកពណ៌មិនគិតទេពណ៌ត្រូវតាមភ្នែកជាធាតុពណ៌ត្រូវតាមចមុះជាធាតុយល់ទេពណ៌ត្រូវតាមសជាជាធាតុប៉ុន្តែវិញ្ញាណនៅខាងក្នុងគិតដឹងទ្វារខួរគឺយល់ទេអានោះឲ្យវិញ្ញាណដឹងអើអានោះឲ្យត្រូវដឹងជាកម្មយល់អត់មើលខាងក្រៅនឹងហើយឃើញជាធាតុហើយដឹងជាធាតុហើយឃើញមានន័យថាឃើញតាមទ្វារភ្នែកប៉ុន្តែបើពាក្យថាដឹងគឺមានន័យថាដឹងតាមទ្វារទាំង5ដឹងតាមទ្វារទាំង5ជាធាតុតែវិញ្ញាណគិតដឹងនឹងទ្វារខួរគិតដឹងយល់ថាពិភពលោកនេះមិនមែនពិតទេវាជាកម្មទេត្រូវគិតមិនត្រូវយល់ហើយកាត់របស់មួយមិនពិត
កាន់នឹងមានន័យថាពណ៌ត្រូវតាមទ្វារទាំង5យល់ទេហើយពណ៌ត្រូវអារបស់មិនពិតប៉ុន្តែពណ៌ត្រូវយល់ទេក្លិចមកឈឺហ៎ឈឺពណ៌ត្រូវអញ្ចឹងឃើញឡានមកអញ្ចឹងហើយអត់គិតបងងាប់ហ៎ងាប់យល់ទេហើយហាត់ក្លិនមើលបើធុំអាស៊ីធុំអីហើយហាត់យូរខូចសួតមែនយល់ទេមានន័យថាហែងពលតាមជឿទាំង5ពលពាក្យថាពលហ្នឹងប៊ីមប៊ីមនៅសេចក្តីពិតបើវាពលអីវាពលតាមជឿទាំង5បើពាក្យថាពលអីមានន័យថាពិតហ៎យល់ទេវាពលត្រូវតាមជឿទាំង5នៅធៀបវាពលទៅនៅអីនៅធៀបមិននៅកម្មទេយល់អត់វាពលត្រូវនៅធៀបខុសការពិតដែរមិនខុសអញ្ចឹងវិញ្ញាណប្រើទ្វារខួរត្រូវដឹងដែលហៅថាវិញ្ញាណប្រើទ្វារខួរដឹងគឺយល់គឺយល់ពីពិភពលោកកាតិកម្មយល់ធម៌ហ្នឹងយល់ទេយល់ធម៌ហ្នឹងបានដំណើរការគិតហេតុផលបានបញ្ញាហ្គេមនេះជាហ្គេមគិតហេតុផលយល់ទេបើហែងមិនគិតហេតុផលបានទេគិតតែអត្តាគិតធ្វើម៉េចឲ្យតែបានប្រយោជន៍មកអញយល់ទេបញ្ញត្តិមកគ្រួសារអញបញ្ញត្តិមកប្រទេសអញលើកតម្កើងប្រទេសខ្មែរកិត្តិយសប្រទេសខ្មែរលើកឆាកអន្តរជាតិនិយាយចុះអត្តាមិនវិញ្ញាណទេយល់ទេដំណើរការគិតហេតុផលអត់បានហើយទៅនិយាយហេតុផលមកវាពេញទៅនិយាយគិតអត់កើតទេហើយបើគិតហេតុផលអត់កើតផងបញ្ញត្តិដែរយល់ទេគិតតែធ្វើម៉េចឲ្យបានលុយហ្នឹងលុយជាកម្លាំងធាតទេប៉ុន្តែហើយពលត្រូវតាមទ្វារទាំង5ជាធៀបយល់ទេហើយពលត្រូវលុយជាធៀបប៉ុន្តែកម្លាំងធៀបទេកម្លាំងធៀបមានន័យថាម៉េចមានន័យថាមានកម្លាំងសុទ្ធនៅត្រូវប្រក្រមាននេះកម្លាំងសុទ្ធត្រូវប្រក្រមាននេះដល់ពេលកលាប៉ុណ្ណឹងរៀបចំសត្វថ្មីកម្លាំងធៀបទាញចូលទៅវិញទៅផែនដីវិញយល់ទេហើយពលត្រូវជាធៀបទេប៉ុន្តែសភាពពិតវាគឺកម្លាំងធៀបទេកម្លាំងធៀបវាមាន black hole វាមានកម្លាំងខាងក្រៅស្រូបទាញវឹតទៅដល់ទៅនៅកន្លែងដើមវិញទាំងអស់នងហើយដែលលោកីហែងគ្រប់គ្រងអត់បាននោះយល់ទេហើយអាណាយល់ថាលោកីហែងគ្រប់គ្រងបានហែងធ្វើអីស្រួលថ្ងៃនេះហែងគ្រប់គ្រងលោកីមានន័យថាហែងវង្វេងហើយហែងថាលោកីហែងគ្រប់គ្រងបានលោកីគ្រប់គ្រងមិនបានទេព្រោះហែងដឹងជាធាតខុសការពិតយល់ទេការពិតវាជាកម្លាំងធាតទេបើកម្លាំងធាតវាមានកម្លាំងសុទ្ធនៅត្រូវប្រកបអាកម្លាំងសុទ្ធហែងមើលឃើញទេហែងមើលឃើញតែកម្លាំងធាតដល់ពេលហែងមើលឃើញធាតកម្លាំងធាតហែងច្រឡំថាជាធាតទៅយល់ទេតាមពិតកម្លាំងធាតទេវាមានកម្លាំងសុទ្ធនៅត្រូវប្រកបអត់បាត់ទេដល់ពេលកលាប៉ានឹងវិលរៀបចំផែនដីសោះថ្មីភពចាំមើលតាំងគឺផែនដីភពតាពូបានឈានផឹបអង្គើផែនដីផឹបចូលឡើងវិញទៅអស់រកតែប្រគុនជួអញបានផងយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលដំណើរការគិតហេតុផលទៅបានប្រកម្មជាហេតុលោកីជាផលយល់ទេអញ្ចឹងភ្នែកហែងទ្វារទាំង5វិញ្ញាណពណ៌ត្រូវពណ៌ត្រូវជាធាតបើពណ៌ត្រូវជាធាតមែនយល់ទេសមតិសច្ចៈសមតិប្រែមកថាសន្មតមិនមែនសច្ចៈមែនទេ
ប៉ុន្តែវិញ្ញាណវាពលទៅតាមទ្វារទាំង5ហ្នឹងហើយវាសន្និមត់ថាធាតុមកសមតិសន្និមត់ទេប៉ុន្តែជាការពិតរបស់វាអញ្ចឹងហៅថាសមតិសច្ចៈវិញ្ញាណប្រើទ្វារខួរគិតដឹងយល់ទេគិតដឹងថាពិភពលោកនេះកើតពីកម្មទេកម្មមិនអាចប្រែមកជាធាតុបានទេយល់ទេវិញងប់ក៏មិនអាចប្រែជាធាតុបានដែរកម្មលក្ខណៈវាមិនប្រែមកជាធាតុកើតទេយល់ទេអាចដូចគេកវីភ្លើងធូកនេះភ្លើងធូកនេះនេះភ្លើងភ្លើងធូកនេះធាតុភ្លើងធូកដល់ពេលកវីចេះថាកវីចេះទៅឃើញមកកងយល់ទេហែងគិតមើលហែងគិតភ្លើងធូកតែមួយទេมันអាចមកកងបានទេយល់ទេភ្លើងធូកតែមួយទេដល់ពេលកវីចេះទៅវាឃើញមកកងអញ្ចឹងអាឃើញមកកងហ្នឹងមិនមែនភ្លើងធូកទេកំឡុងភ្លើងធូកទេអញ្ចឹងក្នុងខួរក្បាលហែងឃើញគេយកកត្រៃទៅកាត់ភ្លើងធូកហែងថាកាត់មិញបានឆ្កួតនេះវៃអានោះអត់វិញយល់ទេកាត់មិញបានឆ្កួតនេះវៃកំឡុងភ្លើងធូកទេមិនមែនភ្លើងធូកទេមិនមែនធាតទេបើធាតកាត់បានយល់ទេធាតកាត់បានចុងភ្លើងធូកយកទៅកាត់បានតែនេះកំឡុងកំឡុងនេះហែងកាត់មិញយល់ទេហែងថាកាត់បានទេព្រោះហែងយល់យល់អីយល់ពីសភាពកំឡុងសភាពលក្ខណៈកំឡុងឯណាកាត់បានហើយយល់យល់ទេដល់ពេលមនុស្សមើលនឹងភ្នែកវាថាម៉េចវាកាត់មិនបានទេគឺកវីទេភ្លើងធូកហ្នឹងគេកវីទេវាអត់ដឹងសភាពលក្ខណៈរបស់កំឡុងភ្លើងធូកទេវាថាគេកវីដល់ពេលគេកាត់ហ្នឹងកាត់បានយើងដឹងយើងគិតដឹងយើងគិតដឹងថាសភាពលក្ខណៈរបស់កម្លាំងធាតុវាកាត់មិនបានទេយល់អត់ប៉ុន្តែពួកអសមតិសច្ចៈវាដឹងកម្លាំងភ្លើងធូបកាត់មិនបានមិនទេវាដឹងថាកាត់មិនបានយល់ទេវាថាភ្លើងធូបគេកវីទេមិនកាត់មិនបានទេវាថាអញ្ចឹងប៉ុន្តែវាអត់ស្គាល់ពីសភាពលក្ខណៈរបស់កម្លាំងឯងសភាពលក្ខណៈរបស់កម្លាំងណាកាត់បានយល់ទេដល់ពេលកវីវាជក់មែនតើដល់កវីមែនតើជក់មែនតើអាអ្នកកវីហ្នឹងវាកវីហើយវាតាមកាត់ចេះភពផែនដីវិវិលទៅយើងនៅលើភពផែនដីវិលនរគ្នាយល់ទេដល់អញ្ចឹងកាត់បានដល់កាត់បានអាអ្នកពីមុននោះវាយល់ថាអាហ្នឹងភ្លើងធូបគឺកវីទេអញ្ចឹងដល់កាត់មិនបានទេវាយល់ថាអញ្ចឹងដល់ពេលឥឡូវឃើញគេកាត់បានវាមិនញ័រវាញ័រទៅកាត់ដើមគេកាត់មាសកាត់ពេជ្រយកមកដើមដាក់ទៀតយល់អត់អានងឲ្យវិញវិញប៉ុន្តែយើងវិញដែលស្គាល់ពីលក្ខណៈសភាពលក្ខណៈរបស់កម្លាំងភ្លើងធូបយើងនៅតែគិតដឹងយើងនៅតែគិតដឹងថាលក្ខណៈកម្លាំងភ្លើងធូបកម្លាំងភ្លើងធូបកាត់មិនបានទេប៉ុន្តែអានេះដោយសារវាវិលញាប់ពេកទេបានកាត់បានអញ្ចឹងក្នុងការរោស៊ីធម្មតាយើងត្រូវការភ្លើងធូងដែរយើងមិនទៅកាត់យកមកស៊ីមកឆ្អែតដេកមួយខ្នងទៅយល់ទេយើងអត់បតែងបតោងគេទេមានន័យថាអត់វង្វេងទេហ្គេមនឹងអត់វង្វេងទេអ
ាដឹងពិភពលោកកើតពីកម្មយើងដឹងថានឹងមិនពិតទេយើងគិតក្បាលប៉ុន្តែយើងនៅតែទៅរកស៊ីពួកឯងយើងត្រូវការស៊ីយើងយកមកឆ្អែតមកយល់ទេយើងយកមកឆ្អែតមកយកដល់យើងដឹងថាកម្លាំងភ្លើងធូកវាកាប់មិនបានទេអាពួកដែលវាអត់ជលវាថាកាប់អត់បានខ្លួនឯងទៅរកដែរមជ្ឈមបដិបទាមជ្ឈមបដិបទាប្រែមកថាបើវាពណ៌ត្រូវចង់ឲ្យយកមកស៊ីមកយកផ្លូវកដាលមកអត់យកងាប់យកយកសវាស្ទិញសវាស្ទិញវិញផ្លូវកដាលគឺយកមកស៊ីស៊ីមករស់ដេកក្នុងមកយល់ទេព្រោះអីបានស៊ីមករស់ដេកក្នុងព្រោះយើងគិតដឹងយើងគិតដឹងថាពិភពលោកនេះកើតពីកម្មទេយល់អត់យកមកធ្វើអីយើងគ្រប់គ្រងកម្មមិនបានទេពួកលក្ខណៈសភាពលក្ខណៈរបស់កម្លាំងភ្លើងធូកកាប់យកមកដាក់លើអីវាមិនបានទេយល់ទេប៉ុន្តែហេតុអីបានយើងឃើញបានព្រោះផែនដីវាវិលហើយយើងក៏វិលដែរអញ្ចឹងយើងកាប់កម្លាំងភ្លើងធូកនឹងបានទៅយល់អត់យើងរងថ្ងៃផែនដីគេថាផែនដីមូលអញ្ចឹងអញស្មានតែមូលកម្មមូលដូចថាថាវាមូលអញ្ចឹងប៉ិនវាចេះមិនមូលអញ្ចឹងណាមូលដោយបាល់បើមូលដោយបាល់ទេអាចសួរងាប់មិនទឹកនឹងក្រោមមិនអត់អត់ធ្លាក់យល់ទេវាអត់ធ្លាក់ទេព្រោះមិនធៀបទឹកទេកម្លាំងធៀបទឹកទេកម្លាំងធៀបវាចេញមកពីកលាបវលនៅឯស្នូលផែនដីនោះហើយអញ្ចឹងបើវាមានតោងកម្លាំងសុទ្ធរួមទៅរកអាស្នូលផែនដីនោះវិញយល់ទេអញ្ចឹងវាមិនទឹកវាមិនធ្លាក់បើទឹកជាធាតធ្លាក់បាត់ហើយយល់ទេទៅដល់ឋានប្រអិនប្រព្រំមួយណាគូវាកដាលវានឹងក្លាប៉ាត់នឹងដែរឋានកដាលយល់អត់ដំណើរការគិតហេតុផលទាល់តែអាខាងក្នុងនេះគាត់ពីកម្មយល់ទេអត់មកវិញអាខាងក្រៅនឹងពណ៌ត្រូវជាធាតប៉ុន្តែអាខាងក្នុងវិញ្ញាណប្រើទ្វារខួរនឹងដឹងថាពិភពលោកដែលវិញ្ញាណពលតាមទ្វារទាំង5នឹងខុសការប្រទេសយល់អត់ដល់ពេលយើងគិតឃើញអានឹងទៅយើងគិតឃើញទៅទេពិភពលោកទៅទេយល់ទេអរិយសច្ចៈទី1អរិយសច្ចៈទី1គឺជីវិតអត់ន័យមានន័យអីដណ្ដើមគ្នាយល់ទេគ្មានន័យខ្លឹមសារអីនឹងដណ្ដើមគ្នាទេអញឃើញមនុស្សដណ្ដើមអញគិតឃើញតែគេវិញគិតឃើញតែពលយល់ទេរាល់ថ្ងៃអ្នកដើរយកដីយកធ្លីគេពីណាគេអ្នកមានលុយមានកាក់នឹងហើយអ្នកមានលទ្ធភាពយកនឹងហើយហើយហែកយកទៅគិតទៅមើលវិញ្ញាណណាដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍យល់ទេបើវាដឹងជាអារម្មណ៍វាមិនយកទេវាមិនយកទេដឹងជាអារម្មណ៍ថាក្នុងខុសមិនយកដឹងជាអារម្មណ៍ថារបស់គេអញ្ចឹងវាដើរយល់របស់គេគឺវាអត់ដឹងទេយល់ទេមកវាគិតអត់ឃើញវាអត់យល់យល់ទេវាអត់មានអារម្មណ៍ដឹងដល់វាអត់មានអារម្មណ៍ដឹងវាមិនដើរយល់របស់គេហើយបើអាណាដើរយល់របស់គេឯងគិតឯងគិតក្នុងខួរឯងមើលឯងគិតមើលអានេះដើរយល់របស់គេមិនឈួតឈួតទេគុំថាយល់របស់គេគ្រាន់តែយកមិនដឹងថានឹងកំពុងធៀបទេឈួតតែ
យើងគិតឃើញថាឈួតយល់ទេអាគិតឃើញនោះអាគិតឃើញនោះឯងជាការនាំមុខរបស់វិញ្ញាណវិញ្ញាណវាពាល់តាមទ្វារទាំង5ក៏វាដែរពាល់តាមទ្វារទាំង5ក៏វិញ្ញាណដែរយល់ទេហើយវិញ្ញាណគិតនឹងទ្វារខួរក៏វិញ្ញាណដែរយល់ទេវិញ្ញាណគិតតាមទ្វារខួរនឹងត្រូវនាំមុខវិញ្ញាណពាល់តាមទ្វារទាំង5យល់ទេបើឲ្យទ្វារទាំង5នាំមុខឈួតដែរបើអានឹងពាល់ត្រូវខុសការពិតយល់ទេសង្ហៃនឹងពាល់ត្រូវតាមទ្វារទាំង5ហើយនាំយកទៅគិតវិញនាំយកអាពិភពលោកនឹងពិតនាំយកអាទ្វារទាំង5ហ្នឹងសន្មតថាពិតតណ្ហាសន្មតហ្នឹងតណ្ហាមានតែថាចង់បានហើយបានគិតយើងអត់ទេគិតហេតុផលមុនបានចង់បានក្រោយគួយកយកគួមយកអត់យកទេមកពីយើងដឹងថាពិភពលោកនេះកើតពីកម្មវិញ្ញាណប្រើទ្វារខួរគិតដឹងថាពិភពលោកនេះកើតពីកម្មទេកំឡាំងធាតភ្លើងទេកំឡាំងធាតកាត់យកមិនបានទេកាត់យកមិនបានហេតុអីបានយើងទៅកាត់ថាព្រោះយើងត្រូវការស៊ីយើងកាត់យកតែមកស៊ីមកក្នុងអារម្មណ៍យល់របស់យើងដឹងថាពិភពលោកនេះកើតពីកម្មយកមិនបានទេយើងអត់មួយយល់ទេហ្គេមនេះជាហ្គេមអត់មួយ8000លានអ្នកមួយទាំងអស់ហើយគិតមើលនរោប្រែទាំងអស់ដើរយកដីគេលប់ទេអីយល់របស់គេបើគេដាក់ iPad ទៅហ្នឹងហើយដល់ពេលគេដើរពីហ្នឹងទៅងើបទៅយក iPad ហ្នឹងទៅហេបងបងអញច្រឡំ iPad ខ្ញុំហើយហេមិនច្រឡំហ៎បកែក iPad អញហើយយើងទៅយកវិញយកមកវិញវាវាយយើងយើងដើរប្រាប់គេមើលអានោះឈួតទៅយកមកខ្ញុំមកអញមើលហងៃចឹងយល់ហ៎មនុស្សហងៃដើរយកដីធ្លីគេចឹងដើរយករបស់របរគេចឹងហើយមនុស្សថាគាត់ដឹងថារបស់យើងហើយបើគាត់នៅយកអត់ទេដែលហៅថាដឹងគឺវិញ្ញាណដឹងជាអារម្មណ៍តែមានអារម្មណ៍ដឹងវាអត់យកទេយល់ហ៎វាអត់យកទេអញ្ចឹងបានដល់ពេលវាងាប់ទៅវាវិញវ៉ាហើយហើយហើយគិតពីប្រែតមើលអារម្មណ៍ប្រែតគឺអារម្មណ៍ឃ្លានអារម្មណ៍ចង់បានឃ្លានណាយល់ទេព្រោះវាយល់ថាធាតនឹងពិតយល់ទេតែយើងគិតដឹងធាតនឹងអត់ពិតទេយល់ទេអត់ពិតទេដល់អញ្ចឹងយើងអត់ឃ្លានទេយើងមិនប្រែតកើតបើយើងអត់ឃ្លានបងដល់អារម្មណ៍ប្រែតទៅឃ្លានណារាល់ថ្ងៃអេលិនម៉ាស់អីអីនោះ100,000លានហើយ200,000លានចង់បានទៀតចង់បានទៀតអ្នកផ្សារនៅពេញនោះចង់បានទៀតចង់បានទៀតឃ្លានណាស់ពូមីលក់ឡេនោះឃ្លានណាស់អារម្មណ៍វាឃ្លានណាស់បែកសបកមនុស្សទៅនៅសសបកសត្វសោយឃ្លានណាស់ហ្មងកាយនោះភ្លើងចាំមើលមិនចង់ហ្គេមទេវិញ្ញាណវាដឹងច្រឡំចង់យើងរាល់ថ្ងៃយើងដឹងថាកាយនោះមិនមែនយើងហើយដាច់តែកាយទៅថេហើយពូមីអស់នោះអាកាយនឹងពេញខ្លួនណាពេញតួជាខ្លួនវាជាវាហ្មងឃើញវាលេបលេឃើញវាលុញណាវាថាកាលពីមុនណាមុខអាក្រក់វាអត់ថ្លៃធ្នូឥឡូវខំតកែមុខកែមាត់ឡើងស្អាតថ្លៃធ្នូហ៎វាយល់ថាអានឹងវាហ្មងវាអត់ដឹងថាវាវិញ្ញាណទេវិញ្ញាណជាខ្សែកំឡុងសតហើយប្រាជ្ញាដឹងទេ
អានេះសាលាយតនៈទេសាលាយតនៈប្រែមកថាម៉េចថាប្រដាប់ពាក់លើវិញ្ញាណឲ្យវិញ្ញាណយកព័ត៌មានទៅគិតដឹងដឹងខុសដឹងត្រូវហ្គេមទេយល់ទេហ្គេមគិតហេតុផលដឹងខុសដឹងត្រូវសមាទិដ្ឋិទិដ្ឋិប្រែមកថាវិញ្ញាណដឹងតាមទ្វាខួរទិដ្ឋិទិដ្ឋិការយល់យល់ទេហើយយល់យល់សមាទៀតសមាទិដ្ឋិដើម្បីឲ្យមានសមាទិដ្ឋិបានលុះត្រាតែអាក្នុងនោះដឹងជាកម្មដែលហៅថាក្នុងនោះដឹងគឺយល់យល់យល់កម្មហ្នឹងគឺពិភពលោកកើតពីកម្មហ្នឹងធម៌ណាយល់ហ៎អាខាងក្នុងដឹងជាកម្មពាក្យថាដឹងគឺយល់យល់ធន់យល់ហ៎អាខាងក្នុងដឹងជាកម្មអាខាងក្រៅដឹងជាធាតុត្រូវត្រូវហ៎បើក្រៅធាតុមែនយល់ហ៎ហើយបើពិភពលោកកើតពីកម្មមែនគូហ្នឹងគិតដឹងពីកម្មដឹងថាពិភពលោកកើតពីកម្មប៉ុន្តែវិញ្ញាណពលត្រូវតាមទ្វារទាំង5ជាធាតុមែនអញ្ចឹងអាខាងក្រៅតាមទ្វារទាំង5ហ្នឹងវិញ្ញាណដឹងជាធាតុដឹងថ្នាក់ពលត្រូវអត់មិនគិតទេមិនទៅទេចលិតដល់វិញ្ញាណដឹងតាមទ្វារខួរគិតដឹងថាពិភពលោកនេះកើតពីកម្មទេដល់ពេលអញ្ចឹងអត់មានតដើមគេតដើមក្នុងនៃវង្វេងណាមិនដីយើងទ្រព្យសម្បត្តិយើងដែលខ្វះខាតចងងាប់ហើយឲ្យគេយកទៅទេមិនចង់ទេយល់ទេបើត្រូវការទឹកអត់លិចលោកទេទៅលក់វិញយកមកចែកនឹងចាយយល់ទេប៉ិនបលិចលោកទៅអញមិនចត់ស្ពាក់អីក្នុងអារម្មណ៍យល់បើអញគឺថាអាអស់នឹងមានរបស់ម៉ែអញហ៎គឺម៉ែក៏មិនមានសួរម៉ែថាអញក៏វិញ្ញាណណាយកអត់បានទេគ្មានណាយកបានទេយល់ទេអត់មានរបស់ណាទេរបស់ទុកលេងហ្គេមទេយល់ទេទុកបំពល់ឯងទេអាណាមវិញយកអារបស់នោះដូចមែនតើក្នុងអារម្មណ៍វាយល់ថាអានឹងពិតអូគួតហ្មងយល់ទេអារម្មណ៍សេះឃ្លានសេះឃ្លានសេះឃ្លានអញ្ចឹងមិនអញឃើញអាណាសេះឃ្លានសេះឃ្លានអញមើលទៅថាប្រែតហ្មងអារម្មណ៍នេះប្រែតហ្មងពួកប្រែតឃ្លានណាស់យល់ទេកំឡុងធាតភ្លើងទាំងអស់ឲ្យតែឃើញឃ្លានឲ្យតែឃើញចង់បានហ្នឹងមានហ្នឹងគឺប្រែតនេះងាប់ទៅបែកទៅសបប្រែតយល់ទេហេតុតែបានដឹងថាវាឃើញវាឃ្លានយល់ទេដល់ហើយមើលទ្វាខួរទៅគិតដឹងរហូតវិញ្ញាណចង់មើលវិញ្ញាណដូចគ្នាហើយមើលស្អីយកភ្នែកទៅមើលវិញ្ញាណមើលវិញ្ញាណជាកំឡុងសត់មើលមិនឃើញគាត់កំឡាំងធាតនេះហើយមើលមិនឃើញផងមិនឃើញកំឡាំងសុទ្ធតែត្រូវពីគ្រឿងកំឡាំងធាតផងទៅយល់ឡំថាធាតហើយយល់ទេតើមកវិញ្ញាណនៅក្នុងខ្លួននោះទៀតមើលមិនដឹងអញ្ចឹងចង់មើលវិញ្ញាណតើតែគិតដឹងមើលប្តីមើលប្រពន្ធតើមើលចិត្តនោះយល់ទេគិតយល់ពីចិត្តលះបង់របស់គេចិត្តអីអីចង់បានទទួលបានវិញ្ញាណជួបវិញ្ញាណយល់ទេគាត់ចិត្តគ្នាយល់ទេអានោះបានជួបគ្នាបានពូនិយាយទៀតណាថ្មីបាត់តែវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងក៏ពិតមែនប៉ុន្តែវិញ្ញាណមានសលាយតនៈជានិច្ចកាលមានសបកជានិច្ចកាលវិញ្ញាណអត់ដែលនៅម្នាក់ឯងទេយល់ទេមានន័យថាហែងពណ៌ត្រូវតាមទ្វារទាំង5រាល់តែខណៈបែកពីសបកមនុស្សទៅពណ៌ត្រូវតាមទ្វារទាំង5ទៀត
សោនរក់ទៅក្តៅព្រោះហែងបើវិញ្ញាណអត់ក្តៅទេយល់ទេប៉ុន្តែវិញ្ញាណវាមានសាលាយតនៈមានជាប់វិញ្ញាណមិនអាចនៅតែឯងបានទេយល់ទេមានសាលាយតនៈជាប់ហើយចូលហែងខំប្រឹងរោស៊ីរោអីខំប្រឹងរៀនសូត្រឬអីដល់ពេលងាប់ទៅទៅរក់ងាប់ទៅសោប្រែតក្តៅហែងគិតមើលហែងឆ្លាតណោះយល់ទេគិតមើលដឹងដោយគិតយល់គ្រប់ពេលទាំងអស់ដឹងដោយគិតយល់ពូតែគិតហេតុផលមិនយល់ពូមិនដឹងថាគេល្មិចទេនេះអញឃើញគេថាផ្លាប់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 ថាគេផ្លែតផ្លែតផ្លែតជួយលឿនម៉េះគិតមិនយល់ផងគិតមិនយល់ចិត្តគេនោះគេចង់អីគិតមិនយល់ពីចិត្តគេគិតមិនយល់ពីចេតនាគេគិតមិនយល់ពីអារម្មណ៍គេគិតមិនយល់ពីតថេគេយល់ទេតែអញគិតយល់ហើយអញឡើងសំពងហ្មងដាក់ទៅមកមកមកព្រោះភ្នែករបស់វិញ្ញាណគឺខួរមិនភ្នែករបស់វិញ្ញាណគឺភ្នែកសាច់ទេភ្នែកសាច់នេះអានឹងគេហៅមង្សចក្ខុយល់ទេភ្នែករបស់វិញ្ញាណគឺនេះដឹងដោយការគិតហេតុផលយល់យល់ទេអានោះមួយមួយមលៀនអ្នកមួយបានចំឯងសំនាងឯងពពុទ្ធថាក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្លួនហ្នឹងគ្មានការបានអ្វីប្រសើរជាងការបានស្ដាប់ធម៌ហើយយល់ទេមានតម្លៃលឹះលុយរាប់រយលានទៅទៀតលុយរាប់រយលានហ្នឹងលុយស្អីអាលុយយកសពឃើញហ្នឹងយល់ទេវាបន្លំឯងហ្នឹងចាញ់បោកគេហ្នឹងយល់ទេអញ្ចឹងបានបងប្អូនពូគេថាពូមិនមែនបងប្អូនមិនត្រឹមតែបងប្អូនទេអ្នកស្គាល់គ្នាគេថាពូចេះមកកណោប៉ិនគាត់ភ្លឺតែមួយតែរលួយបានមកដាក់ឲ្យគេឲ្យឯងភ្លឺហ្មងចេះចេះមកកណោវារលួយអញណែប៉ិនដល់ពេលអញឲ្យទៅគេហ្នឹងវាថាភ្លឺហេតុផលវាមិនត្រូវបើមនុស្សឆ្លាតហ្នឹងមិនតែភ្លឺកើតមានតែឯងភ្លឺឯងគិតទៅពេលអញមិនយល់យល់ទេវិញ្ញាណដឹងដោយគិតហេតុផលយល់ជានិច្ចកាលហ្គេមនឹងជាហ្គេមគិតហេតុផលយល់រកការដឹងត្រឹមត្រូវដើម្បីប្រតិកម្មទៅនឹងភាសាភាសាគឺជាអីភាសាគឺជាបញ្ហាមុននឹងដោះស្រាយបញ្ហាហើយត្រូវគិតហេតុផលឲ្យយល់ពីបញ្ហានោះរួចដោះទៅប្រតិកម្មទៅយល់ទេបានឬមិនបានអត់បញ្ហាទេហើយមូលតកម្មទុកទេបានឬមិនបានដោះបញ្ហានោះវាមិនដឹងធ្វើម៉េចទេយើងដោះដោយមនុស្សសុចរិតហើយយល់ទេបានឬមិនបានត្រូវធ្វើឲ្យអស់លទ្ធភាពយល់ទេហ្គេមហ្នឹងជាហ្គេមអញ្ចឹងហ្គេមគិតហេតុផលរួចប្រតិកម្មទៅនឹងភាសាដំណើរការគិតហេតុផលនឹងអាចដំណើរការទៅបានទោះតែអាក្នុងនោះដឹងពីកម្មអាក្រៅដឹងពីធាតយល់ទេដឹងអាក្នុងពីកម្មគឺយល់យល់យល់ថាពិភពលោកកើតពីកម្មយល់ធัวយល់ធัวបានអាក្នុងនោះដឹងជាកម្មយល់ទេអាក្រៅដឹងជាធាតប៉ុន្តែអាក្នុងហើយអាក្រៅហ្នឹងគឺវិញ្ញាណតែមួយណាវិញ្ញាណគឺជាយើងតែមួយឯងអាដឹងតាមទ្វារខាង5ក៏យើងយល់ទេអាដឹងតាមទ្វារខួរក៏យើងវិញ្ញាណតែមួយឯងតែថាវិញ្ញាណមានវិញ្ញាណ5វិញ្ញាណ10 20មិនមែនទេវិញ្ញាណតែមួយខ្សែទេយល់ទេវិញ្ញាណជាយើងហេតុអីបានថាវិញ្ញាណជាយើងព្រោះវិញ្ញាណមានសលានចតនៈជានិច្ចកាលអញ្ចឹងថ្នាក់ពណ៌ត្រូវលោកិយចិត្តហ្នឹងឯងមែនណាធ្លាក់នរោហ្នឹងឯងណាយល់ទេក្តៅមែនណាអាចោមណាយយល់ទេឥឡូវនេះអញបៃមនុស្សឈឺ
អញ្ចឹងណាអញ្ចឹងឯងប្រឹងរោស៊ីប្រឹងប្រឹងអីហើយទៅពេលបែកសបកទៅនឹងរក់ហើយមិនឈួតទេយល់ទេតោះប៉ុណ្ណឹងណាបងប្អូន